ចាសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាសគណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាហញ្ញសាច់ត្រឹតត្រឹតម៉ងអ្នកអុកញ៉ាលេងនវត្រាជាសត្វតែឧធំភេតចៈនំភរិយានិងកូនកូនយកថវិកាទាំងដុំទាំងដុំទៅជូនឪពុកសម្រាប់ចូលឆ្នាំរួចប្រាប់ថាចាសសូមរំលឹកឡើងវិញបន្តិចផងដែរថាអ្នកអុកញ៉ាលេងនវត្រាគឺជាអ្នកចំនួនវ័យក្មេងនិងពូកែម្នាក់ដែលកំពុងទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងពីសំណាក់មហាជនទូទៅមិនតិចអ្នកទេនាពេលបច្ចុប្បន្ននេះហើយលោកក៏ជាបុគ្គលមានចិត្តសប្បុរសធម៌ផងដែរដែលតែងតែបរិច្ចាគថវិកាផ្ទាល់ខ្លួនយ៉ាងច្រើនចូលរួមកិច្ចការសង្គមមិនដែលដាច់ឡើយចាំងាកមកមើលពីជីវិតផ្ទាល់ខ្លួនរបស់អ្នកអុកញ៉ាម្នាក់នេះវិញក៏មិនណយប៉ុន្មានដែរដោយក្នុងនោះបើទោះជារវល់ក្នុងការងារខ្លាំងប៉ុណ្ណាក៏ដោយក៏លោកនិងភរិយាមិនដែលភ្លេចឡើយក្នុងការផ្ដល់ភាពកក់ក្ដៅជូនកូនប្រុសស្រីទាំង3របស់ខ្លួនមើលទៅពោពេញដោយក្តីសុខខ្លាំងណាស់ចំណែកនៅមុននេះបន្តិចនាថ្ងៃទី8ខែមេសាឆ្នាំ2022គេឃើញអ្នកអុកញ៉ាលេងនវត្រាបានជិះសត្វតែឧធំភេតចៈនាំភរិយានិងកូនកូនទៅជួបឪពុករបស់ខ្លួនថែមទាំងបានជូនថវិកាទាំងដុំទាំងដុំយ៉ាងច្រើនមានជាប្រាក់រៀលនិងដុល្លារសម្រាប់ឱកាសបុណ្យចូលឆ្នាំប្រពៃណីខ្មែរដែលនឹងខិតចូលមកដល់តែប៉ុន្មានថ្ងៃខាងមុខនេះឆ្លៀតក្នុងពេលវេលាដ៏ពិសេសនេះអ្នកអុកញ៉ាលេងនវត្រាបានប្រាប់ថាឆ្លៀតពេល1ម៉ោងជូនគ្រួសារនិងកូនទៅជូនពរលោកឪពុកនិងអុជធូបជូនអ្នកម្ដាយក្នុងឱកាសបុណ្យចូលឆ្នាំថ្មីដើម្បីប្រញាប់មកបន្តការងារវិញក្រោយឃើញបែបនេះគ្រប់គ្នាឡើងភ្ញាក់រួចនិយាយថាគំរូល្អបងប្រុសញាក់សាច់ត្រឹតត្រឹតម៉ងប្របីណាស់បងចាហើយអត្តបទព័រមានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆ្នែលរបស់នាងខ្ញុំជារៀងរហូតមកចាសូមអរគុណសូមជម្រាបលា